បាទចូលរួមអបអរសាទរជាមួយនឹងពិធីមង្គលការលោកប៉ានចម្រុងនិងភរិយាទទួលបានចំណងដៃ 10,000 ដុល្លារពីសម្ដេចកតេប្រិនបណ្ឌិតបូរនីហ៊ុនសែនផងដែរនេះពេលព្រឹកព្រលឹមនេះក្នុងបណ្ដាញសង្គម Facebook មានរឿងរ៉ាវដល់ផ្ញើផ្អើមួយពាក់ព័ន្ធនឹងពិធីមង្គលការរបស់ពិធីករលោកប៉ានចម្រុងជាមួយនឹងភរិយាដ៏ស្រស់សុភាជាមួយគ្នានេះដែរគេឃើញថាកម្មវិធីស្រីសុស្រីសម្រាប់គូស្វាមីភរិយាថ្មីថ្មោងមួយគូនេះបានប្រព្រឹត្តទៅយ៉ាងអធិបតបក្រោមវត្តមានរបស់មិត្តសិល្បករល្បីៗជាច្រើនដួងដើម្បីជាការអបអរសាទរផងដែរអ្វីដែលកាន់ពិសេសជាងនេះទៅទៀតនោះប៉ានចម្រុងត្រូវបានសម្ដេចកតេប្រិនបណ្ឌិតបូរនីហ៊ុនសែនឲ្យពោជ័យដោយផ្ទាល់មាត់ព្រមទាំងទទួលបានចំណងដៃថវិកាចំនួន10,000 ដុល្លារអាមេរិកថែមទៀតផងដល់ឡាយក្រាន់តែឃើញបែបនេះភ្លាមហើយធ្វើឲ្យគ្រប់គ្រងទាំងអស់សម្ដែងអារម្មណ៍រីករាយនិងរំភើបចំនួនលោកប៉ានចម្រុងនិងភរិយាខ្លាំងណាស់ព្រមទាំងបានសរសើរពីទឹកចិត្តដ៏ថ្លៃថ្លារបស់លោកសម្បាសម្ដេចកតេប្រិនបណ្ឌិតបាទបូរនីហ៊ុនសានផងដែរបាទចឹងពិតជាបាទត្រេកអរចំនួនបាទលោកប៉ានចម្រុងដែរសម្ដេចកតេប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនដែលជាប្រធានកាកបាទក្រហមបាទគឺគាត់បានចូលច្បាស់ថាវិការក៏ដូចជាចំណងដៃសម្រាប់ស្រីសុស្រីអភិភិយរបស់លោកប៉ានចម្រុងជាមួយនឹងភរិយាដ៏ស្រស់សុភានេះគឺចំនួន 10,000 ដុល្លារផងដែរតាក់ទងជាមួយនឹងព័ត៌មានតារាខ្ញុំសូមបញ្ចប់ចំណែកឯសុកសៃឡាលីនប្រឹងការងារសិល្បៈមិនខ្វល់ពីរឿងរៀបការនោះទេទូបីជាប្រជ័យស្រែកជាមួយនឹងតន្ត្រីក៏ជាច្រើនឆ្នាំមកក៏ដោយត្រាស់ចម្រៀងជើងខ្លាំងខាងច្រៀងពិសាអង់គ្លេសកញ្ញាសុកសៃឡាលីនហាក់លែងគិតគូររឿងនេះទៅទៀតទូបីជាត្រារួមទ្រនំជាច្រើនបានចូលរួមការក៏ដោយសម្រាប់កញ្ញាសុកសៃឡាលីនមិនចាប់អារម្មណ៍នោះទេក្រៅពីប្រឹងការងារសិល្បៈឲ្យបានល្អពិសេសគឺចេញសមិទ្ធផលថ្មីគួរឲ្យទាក់ទាញចាប់តាំងពីមានឱកាសធ្វើជាគណៈកម្មការរួមគ្នាជាមួយនឹងលោកខេមរៈស្រីមុនកញ្ញាកន្តមានគេឈ្មោះលោកលបាញ់ខេមទីផងថ្មីៗនេះសុកសៃឡាលីនបានចាប់ដៃគូជាមួយនឹងលោកខេមរៈស្រីមុននៅក្នុងចម្រៀងមួយបទដែរគ្រោងនឹងចេញនៅក្នុងផលិតកម្មរស្មីហងមីឆាប់ឆាប់ហ្មងនេះផងដែរសម្រាប់ចុងឆ្នាំនេះគេសង្កេតឃើញថាកញ្ញាសុកសៃឡាលីនហាក់មានយីអ៊ុនឡើងកាន់តែខ្លាំងម្ដងកញ្ញាកំពុងតែមានសមិទ្ធផលមួយចំពោះចំនួនទៀតនៅក្នុងបាសិល្បៈដែលជាកដោចៃជូនទៅដល់អ្នកគ្រប់គ្រងរបស់កញ្ញាគឺជាការជំរុញឲ្យនាងកាន់តែល្បីឈ្មោះរូបភាពដែលបានបង្ហោះពីការងារថ្មីជាមួយនឹងលោកខេមរៈស្រីមុនបានធ្វើឲ្យមានការតាក់ទាញតាមបណ្ដាញសង្គមក៏ដូចជា fan ជាច្រើនអ្នកដូច្នេះគេកំពុងតែតាមដានមើលថាតើចំណងជើងបទចម្រៀងថ្មីនឹងមានការចាក់ដោតអារម្មណ៍អ្នកទស្សនាដល់កម្រិតណាផងដែរបាទគឺធ្វើឲ្យ fan គឺមានការចាប់អារម្មណ៍នៅពេលដែលកញ្ញាសុកសៃឡាលីនដែលគាត់បានបង្ហោះជាមួយនឹងរូបភាពជាច្រើននៅក្នុងបណ្ដាញសង្គមបាទ Facebook ជាមួយនឹងលោកខេមរៈស្រីមុនហើយបទចម្រៀងនេះមិនទាន់បានបង្ហើបពីចំណងជើងអ្វីនៅឡើយទេជាផ្សេងការបង្ហោះនេះគឺធ្វើឲ្យទស្សនិកជនក៏ដូចជា fan របស់កញ្ញាសុកសៃឡាលីនគឺមានភាពសប្បាយរីករាយបន្ទាប់ពីកញ្ញាបានធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីជាមួយនឹងលោកខេមរៈស្រីមុនបាទចឹងយើងរងចាំទស្សនាថាតើបទចម្រៀងថ្មីរបស់កញ្ញាសុកសៃឡាលីននេះជាបទអ្វីដែលធ្វើឲ្យទស្សនិកជនចាក់ដោតបេះដូងដែរឬទេបាទតាកទងជាមួយនឹងព័ត៌មានអំពីកញ្ញាសុកសៃឡាលីនត្រៀមនឹងចេញបទចម្រៀងនៅក្នុងផលិតកម្មរស្មីហងមាសបាទខ្ញុំសូមបញ្ជាក់ផងដែរមង្គលការកញ្ញាកៅសិហាមិនត្រឹមតែលេចធ្លោខ្លាំងទេសូម្បីតែអ្នកសប្លាក៏ធ្វើឲ្យទស្សនិកជនពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនក្រោយពីតារាសម្ដែងស្រីនឹងជាពិធីការនីដ៏មានវិជ្ជាប្រិយភាពកៅសិហាស្វាមីបានស្វែងយល់ចិត្តគ្នាជាច្រើនឆ្នាំនោះក៏បានសម្រេចចិត្តកាន់ដៃនេះចូលរោងជ័យតាមប្រពៃណីដែលធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងក៏ដូចជាមិត្តនៅក្នុង
Sung kum sơ pass and dying around trade or young tram tam rong. Jeramin kis and kit kin ta. Rastray kinya kai say ha. Ning swamai purchase ross aunt cannot pay dinet and pee. Ban crones to live on pair propany, ning mutu. Purchase little clam and then. Chuminin slam in yum the crong thai. Reap up a beer or bock loon. Nakrong pong die. Kai say ha ning swamai. ត្រូវបានគេសរសើរមិនដាច់ពីមាត់នោះទេពិតជាស័កសមនឹងគ្នាណាអ្វីដែលធ្វើឲ្យបណ្ដាប្រិមិត្តមានការចាប់រំខ្លាំងនោះតារាប្រុសស្រីបានចូលរួមនៅក្នុងពិធីមង្គលការរបស់កែវសេហាយ៉ាងច្រើនកកកអមត្រដោយការតុបតែងខ្លួនយ៉ាងទាក់ទាញដែលមើលទៅពិតជាអធិបតោបខ្លាំងតែម្ដងគួរឲ្យដឹងដែរថាតារាសម្ដែងស្រីកែវសេហានិងស្វាមី ដែលមានឈ្មោះហឹងសច្ចាជាវិជ្ជបណ្ឌិតម្នាក់ដែលមានមុខមាត់ស្រស់សង្ហានោះមិនទាន់បានបង្ហើបថាក្រោយពីអ្នកទាំងពីររៀបការរួចនោះនឹងធ្វើដំណើរទៅក្រេបទឹកឃុំនៅក្នុងស្រុកឬក្រៅស្រុកនោះទេយើងរងចាំទស្សនាថាបន្ទាប់ពីស្វាមីរបស់អ្នកនាងកែវសេហាបានបញ្ចប់ពិធីមង្គលការតើអ្នកទាំងពីរនឹងមានដំណើរ ទៅក្រេបទឹកឃុំនៅក្នុងស្រុកឬក៏ក្រៅស្រុកនោះទេបើយើងក៏បាច់ខាត់ពេលយូរយើងទស្សនាជាមួយនឹងកម្រងរូបភាពរបស់មង្គលការរបស់បាទនាងកែវសេហាជាមួយនឹងស្វាមីដូចតទៅ